សហព័ន្ធកីឡាបាល់ទាត់កម្ពុជានៅព្រឹកថ្ងៃទី28ខែកុម្ភៈឆ្នាំ2024បានប្រកាសពីការចូលរួមជាផ្លូវការក្នុងការប្រកួតព្រឹត្តិការណ៍មិត្តភាពអន្តរជាតិ FIFA Series ដែលរៀបចំដោយសហព័ន្ធកីឡាបាល់ទាត់ពិភពលោក FIFA FIFA Series ត្រូវបានបញ្ចូលទៅក្នុងកាលវិភាគនៃការប្រកួតអន្តរជាតិសម្រាប់ក្រុមជម្រើសជាតិបុរសនៅខែមីនាឆ្នាំ2024នេះដែលជាគម្រោងសាកល្បងនៃគោលដៅយុទ្ធសាស្ត្រការប្រកួតសកល Strategic Objective for the Global Game 2023-2027ដែលត្រូវបានសម្រេចដោយក្រុមប្រឹក្សារបស់ FIFA កាលពីខែធ្នូឆ្នាំ2022ព្រឹត្តិការណ៍ប្រកួតមិត្តភាពអន្តរជាតិដែលឲ្យឈ្មោះថា FIFA Series នឹងផ្តល់ឱកាសដល់ក្រុមបាល់ទាត់ជម្រើសជាតិដែលមានចំណាត់ថ្នាក់ទាបអាចប្រកួតជាអន្តរទ្វីបហើយជាការសាកល្បងលើកដំបូងប្រទេសអាល់ហ្សេរីអាហ្សៃបៃសង់អារ៉ាប៊ីសាអូឌីតនិងស្រីលង្កាគឺជាម្ចាស់ផ្ទះសម្រាប់ជំនួបនៃគម្រោង FIFA Series International Friendlies នេះដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី18ដល់ថ្ងៃទី26ខែមីនាឆ្នាំ2024កម្មវិធីជាអចិន្ត្រៃយ៍គ្រោងចាប់ដំណើរការពីខែមីនាឆ្នាំ2026តទៅចំពោះជម្រើសជាតិកម្ពុជានឹងត្រូវប្រកួតនៅទឹកដីអារ៉ាប៊ីសាអូឌីតដោយនៅពូលជាមួយជម្រើសជាតិ Gavea មកពីអាហ្វ្រិក Guinea Ecuador មកពីទ្វីបអាហ្វ្រិកនិង Guinean មកពីទ្វីបអាមេរិកខាងជើង American Dal និងតំបន់ Caribbean ហើយកម្ពុជាត្រូវប៉ះ Guinea Ecuador នៅថ្ងៃទី22ខែមីនារួចទៅប៉ះ Guinean នៅថ្ងៃទី26ខែមីនា FIFA Series ក៏មានការប្រកួតសម្រាប់ប្រទេសផ្សេងទៀតដូចជាប្រទេសប្រ៊ុយណេត្រូវប៉ះជាមួយ Bermuda, CONCACAF, Guinea CAF និង Vanuatu OFC នៅទឹកដីអារ៉ាប៊ីសាអូឌីតដូចគ្នា Algeria CAF ធ្វើជាម្ចាស់ផ្ទះដោយត្រូវស្វាគមន៍ Andorra, Bolivia និង Africa ខាងត្បូង Azerbaijan ទទួល Bulgaria, Mongolia, Tanzania, Sri Lanka ធ្វើជាម្ចាស់ផ្ទះដោយត្រូវស្វាគមន៍ Bhutan, សាធារណរដ្ឋ African Dal, Papua New Guinea